ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី28ខែ7ឆ្នាំ2026យើងទៅជាមួយគ្នាបន្តិចស្របពេលថ្ងៃស្អែកហ្នឹងគឺជាព្រឹត្តិការណ៍សំខាន់របស់តម្លៃមាសផងដែរបច្ចុប្បន្ននេះតម្លៃមាសកំពុងតែព្យាយាមឈរនៅក្នុងជួរ$4,000នៅក្នុងឱនហើយបើយើងគិតអំពីតម្លៃរបស់វានៅក្នុងពេលបច្ចុប្បន្ននេះសម្រាប់តម្លៃគិតជាជីគឺ$495នៅក្នុងមួយជីមិនរាប់ទុកថាអាក្រក់ពេកទេសម្រាប់តម្លៃនៅក្នុងពេលបច្ចុប្បន្នហើយក៏វាបានបង្ហាញពីភាពរឹងមាំរបស់តម្លៃមាសដែរតែកំពុងតែប្រឈមមុខជាមួយនឹងបញ្ហាពីរទីមួយគឺសង្គ្រាមនៅអាស៊ីខាងលិចឬក៏ប្រជុំពពាបទីពីរគឺការកំណត់នយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកដែលនឹងសម្រេចនៅក្នុងថ្ងៃស្អែកថាតើនឹងមានការដំឡើងអត្រាការប្រាក់ឬក៏នឹងមានការកាត់បន្ថយអត្រាការប្រាក់តែទៅជាមួយនឹងនិន្នាការបច្ចុប្បន្នទីផ្សារលែងរំពឹងទៅលើការកាត់បន្ថយអត្រាការប្រាក់ទៅហើយអ្វីដែលគេឃើញគឺការដំឡើងអត្រាការប្រាក់បើយើងមើលទៅក្នុង SME Fed Watch យើងឃើញថាការដំឡើងអត្រាការប្រាក់25 basic point នឹងមានការកើនឡើងរហូតដល់ទៅ 37.4% ហើយការរក្សាអត្រាការប្រាក់ឲ្យស្ថិតនៅក្នុងតម្លៃដដែលនោះគឺស្ថិតនៅក្នុងរង្វង់ 62.6% សម្រាប់ទស្សនៈខ្ញុំដោយខ្ញុំបានជំរាបជូនបងប្អូនថានៅក្នុងខែកក្កដានេះនៅថ្ងៃទី29នឹងមិនមានការកាត់បន្ថយអត្រាការប្រាក់ទេហើយក៏មិនមានការដំឡើងអត្រាការប្រាក់ដូចគ្នាផងដែរដោយសារតែស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកការធ្វើចលនារបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកมันអាចធ្វើចលនាលឿនតាមតែអាចធ្វើទៅបានដែរប្រទេសភាពនិងភាពទល់មុខដែលយើងកំពុងឃើញហ្នឹងគឺជាតម្លៃការឡើងនៃអតិផរណារួមជាមួយនឹងបញ្ហាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកសហរដ្ឋអាមេរិកចាំបាច់ទាញទម្លាក់អតិផរណាឲ្យធ្លាក់ចុះមកត្រឹម 2% ស្របពេលដែលតម្លៃប្រេងនៅក្នុងខែខាងមុខគេមើលឃើញថាវាអាចនឹងដំឡើងបន្ថែមទៀតដែលនឹងធ្វើឲ្យតម្លៃទំនិញទូទៅនៅក្នុងសហរដ្ឋអាមេរិកប្រឈមនឹងការឡើងថ្លៃបងប្អូននៅពេលដែលគេឡើងតម្លើងអត្រាការប្រាក់មានន័យថាប្រាក់ដុល្លារកើនឡើងថ្លៃហើយតម្លៃមាសអាចនឹងរងសម្ពាធតែមិនមានន័យថាមាសនឹងត្រូវតែរងសម្ពាធទេវាទៅផ្អែកជាមួយនឹងទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងដែរតម្លៃមាសដែលបងប្អូនឃើញនៅក្នុងជួរ$4,000នៅក្នុងមួយឱនរាប់ទុកថាវាមានផលពីរទីមួយគឺការផ្អាកសង្គ្រាមទីពីរគឺតើទៅជាមួយនឹងនិន្នាការនៃការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅក្នុងថ្ងៃស្អែកដែលផ្អែកទៅលើសេដ្ឋកិច្ចគេជឿជាក់ថាសហរដ្ឋអាមេរិកអត់អាចដំឡើងអត្រាការប្រាក់បានអញ្ចឹងអាតម្លៃ$495គឺជាតម្លៃខ្លាំងរបស់វាសម្រាប់នៅក្នុងពេលបច្ចុប្បន្ននេះតែវាទទួលអំណោយផលពីស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅពេលដែលដំឡើងអត្រាការប្រាក់សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករងផលប៉ះពាល់គ្រប់សេដ្ឋកិច្ចណាក៏ដោយឲ្យតែមានបញ្ហាឬក៏មានវិបត្តិទៅនេះគេចាប់ដើមដំឡើងអត្រាការប្រាក់ដើម្បីបញ្ជាណាបញ្ជាកុំឲ្យសង្គមមួយហ្នឹងឬក៏ប្រព័ន្ធសេដ្ឋកិច្ចមួយហ្នឹងជាប់ផុនជាមួយនឹងបញ្ហាអនុទានឬក៏បំណុលចំពាក់អត់សងណាព្រោះសេដ្ឋកិច្ចធ្លាក់មនុស្សខ្ចីលុយច្រើនអត្រាសងមកវិញគឺមិនសូវមានទេអញ្ចឹងនៅក្នុងវាមានរឿងពីរនៅពេលដែលតម្លៃអត្រាការប្រាក់វាបញ្ជាមែនប៉ុន្តែក៏វាមានផលប៉ះពាល់ធ្ងន់ធ្ងរដែរទៅដល់ការចាយលុយណានៅពេលដែលប្រាក់មិនទៅបានចាក់បញ្ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចទេការបង្កើតឱកាសការងារក៏មិនសូវមានអាជីវកម្មមួយចំនួនក៏វាដួលរលំហើយទីផ្សារការងារដែលជាស្នូលសំខាន់នៅក្នុងសេដ្ឋកិច្ចនឹងមានផលប៉ះពាល់ខ្លាំងសហរដ្ឋអាមេរិកមែនទែនទីផ្សារការងាររបស់សហរដ្ឋអាមេរិកទោះបីស្ថិតនៅក្នុងរង្វង់ 4.2% ឬក៏ 4.4% ជាទីផ្សារការងារដែលបង្ហាញអំពីផលប៉ះពាល់ធ្ងន់ធ្ងរហើយបើយើងធៀបជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2022ពីព្រោះការប្រកាសឬក៏ការស្វែងរកការងារការបង្កើនការរកការងារនឹងធ្លាក់រហូតដល់ទៅ 37.2% 37.2% យើងធៀបនៅក្នុងឆ្នាំ2022ណាវាជាពេលវេលាមួយដែលសហរដ្ឋអាមេរិកងើបមកវិញតាមរយៈការចាក់បញ្ចូលសាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចការកាត់បន្ថយអត្រាការប្រាក់មុនការដំឡើងអត្រាការប្រាក់ហ្នឹងអញ្ចឹងពេលហ្នឹងក៏បានបង្កើតឱកាសការងារច្រើនដែរនៅក្នុងឆ្នាំ2022ហើយបើយើងធៀបនៅក្នុងឆ្នាំ2026បន្ទាប់ពីមានគោលនយោបាយនៃការដំឡើងហើយកាត់បន្ថយនឹងការរក្សាមកវិញយើងឃើញថាទីផ្សារការងាររបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិតខ្សោយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទៅហើយនៅពេលដែលមិនមានគោលនយោបាយហិរញ្ញវត្ថុច្បាស់លាស់ខណៈដែលទីផ្សារការងារមួយចំនួនត្រូវជំនួសដោយ AI យើងមើលរបាយការណ៍តេតិនជាមួយនឹងpayroll តេតិនជាមួយនឹងរបាយការណ៍ចូល data ចុងក្រោយក៏យើងឃើញនៅត្រឹមខែឧសភាហ្នឹងទីផ្សារការងារទំនេរមានត្រឹមតែ 7.6 លានកន្លែងទេជារបាយការណ៍ចូល data អញ្ចឹងបានខ្ញុំជំរាបជូនបងប្អូនថាការកាត់បន្ថយអត្រាការប្រាក់ដែលយើងរំពឹងនៅក្នុងថ្ងៃ
29ខែកក្កដានឹងនឹងមិនកើតឡើងទេវាត្រឹមតែមានការរក្សាអត្រាការប្រាក់ដើម្បីរក្សាស្ថិរភាពសូមចងចាំថាធនាគារកណ្ដាលសហរដ្ឋអាមេរិកមានឱកាសតិចតួចណាស់ក្នុងការធ្វើចលនាទាំងអស់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកមានផលប៉ះពាល់មិនថាដំឡើងមិនថាកាត់បន្ថយឬក៏រក្សាអត្រាការប្រាក់អញ្ចឹងពឹងផ្អែកទៅលើទិន្នន័យ Kevin Walsh រួមជាមួយនឹងលោក Jerome Powell ស្ថិតនៅក្នុងអន្តរសេដ្ឋកិច្ចដែលបានបង្កើតឡើងមកតាមរយៈការសម្រេចចិត្តខុសៗឬក៏ការសម្រេចចិត្តមួយចំនួនដែលវាកើតចេញពីនយោបាយរួមជាមួយនឹងប្រព័ន្ធសេដ្ឋកិច្ចផងដែរដែលយើងងាកបន្តិចទៀតបន្ទាប់ពីព្រឹត្តិការណ៍សំខាន់ដែលយើងដឹងថាថ្ងៃស្អែកនេះយើងនឹងឃើញថាមានកម្លាំងតាមរយៈការរក្សាអត្រាការប្រាក់មិនការកាត់បន្ថយអត្រាការប្រាក់យើងងាកទៅលើបញ្ហាដែលរុញតម្លៃមាសឲ្យចុះគឺសង្គ្រាមនៅបច្ចឹមបពាយើងដឹងណាថាតាំងពីថ្ងៃច័ន្ទមកលោក Donald Trump ក៏ផ្អាកសង្គ្រាមក្នុងរយៈពេលដែលគាត់វាយប្រហារធ្ងន់ធ្ងរទៅអ៊ីរ៉ង់ហ្នឹងរយៈពេល10ថ្ងៃជាងអញ្ចឹងបងប្អូនខ្លះក៏និយាយថាសហរដ្ឋអាមេរិកអត់លុយបងប្អូនខ្លះគាត់និយាយថាសហរដ្ឋអាមេរិកចាញ់ហ្នឹងទៅរឿងចាញ់រឿងអត់លុយគឺជារឿងនៃការវិភាគរបស់បងប្អូននីមួយៗប៉ុន្តែអ្វីដែលយើងកំពុងតែឃើញគឺភាពរ៉ាំរ៉ៃនៃសង្គ្រាមហ្នឹងហើយយើងអាចនឹងឃើញថាសង្គ្រាមហ្នឹងនឹងអូសបន្លាយកាន់បន្ថែមទៀតហើយធ្វើឲ្យសេដ្ឋកិច្ចយើងធ្ងន់ធ្ងររួមជាមួយនឹងតម្លៃមាសផងដែរដែលរងសម្ពាធតាមរយៈតម្រូវការប្រាក់ដុល្លារទៅលើវិស័យថាមពលរាល់ថ្ងៃនេះបានចិនទប់ចិនកាត់បន្ថយការនាំចូលប្រេងដោយសារតែចិនព្យាយាមធ្វើយ៉ាងណាកុំឲ្យតម្លៃដើមរបស់ខ្លួនហ្នឹងវាកើនឡើងថ្លៃធ្លាប់តែនាំចូលប្រេងឡើងពី11លានបារ៉ែលនៅក្នុងមួយថ្ងៃកាត់បន្ថយអស់5លានបារ៉ែលខ្ញុំនិយាយដដែលជូនបងប្អូនហើយវិញក៏យើងដឹងថាសង្គ្រាមហ្នឹងគឺជាសង្គ្រាមរ៉ាំរ៉ៃធ្ងន់លោក Donald Trump ក៏វាយឲ្យចរចាវាយឲ្យសម្រួលតបវាយឲ្យទៅទាលុយទៅទាថវិកាទី1អ្វីដែលលោក Donald Trump គាត់នេះណាគាត់ផ្អាកធ្វើសង្គ្រាមគឺគេហៅថាចិត្តសាស្ត្រការទូតដើម្បីបង្ហាញពិភពលោកថាសហរដ្ឋអាមេរិកព្យាយាមស្វែងរកសន្តិភាពព្យាយាមរកដំណោះស្រាយតិចមិនមែនមូលហេតុរឿងសហរដ្ឋអាមេរិកអស់លុយឬក៏សហរដ្ឋអាមេរិកខ្វះលុយទេបើទោះបីបច្ចុប្បន្នហ្នឹងសហរដ្ឋអាមេរិកចាយលុយរហូតដល់ទៅ37,000 លានដុល្លារក្តីវាគាត់តែជាថវិកាវាថវិកាមហាសាលបើយើងថាបន្ថែមទៀតស្មើ GDP យើងមួយឆ្នាំប៉ុន្តែបើយើងនិយាយពីថវិការបស់សហរដ្ឋអាមេរិកមានច្រើនជាងហ្នឹងអញ្ចឹងទី1គឺការបើកឱកាសកិច្ចប្រឹងប្រែងការទូតនឹងបង្ហាញពីសហរដ្ឋអាមេរិកជាមនុស្សចិត្តធម៌អញ្ចឹងទៅជាអ្នកដែលស្វែងរកសន្តិភាពនិយមទៅព្រោះគាត់ជាប្រជាធិបតេយ្យទុកឱកាសឲ្យអូម៉ង់ទុកឱកាសឲ្យប៉ាគីស្ថានចូលមកផ្សះផ្សាហើយទុកឱកាសឲ្យរដ្ឋរបស់អ៊ីរ៉ុនគាត់ស្រែកបន្ថែមទៅទៀតថាគាត់អត់ចង់បញ្ឈប់សង្គ្រាមទេនៅពេលដែលរដ្ឋរបស់អ៊ីរ៉ុនគាត់ស្រែកម្ដងមកអូនឃើញការវាយប្រហារកាន់តែធំឡើងម្ដងអាហ្នឹងគឺជានិន្នាការឬក៏ជាយុទ្ធសាស្ត្រនៃការទូទេសម្រាប់ប្រទេសដែលមានព្រៀបជាមួយនឹងប្រទេសដែលកំពុងតែរងខ្ទេចខ្ទាំអ៊ីរ៉ុនរាល់ថ្ងៃមិនអត់ខ្ទេចខ្ទីណាខ្ទេចខ្ទីធ្ងន់តែម្ដងអញ្ចឹងអានោះទី1គឺតេតិនជាមួយនឹងការបើកឱកាសការទូតការបង្ហាញពីគោលនយោបាយរបស់សហរដ្ឋអាមេរិកទី2មិនមែនថាសហរដ្ឋអាមេរិកហ្នឹងគាត់អត់ខ្វះខាតទេគាត់អត់ខ្វះខាតតេតិនជាមួយសភាវុធឬក៏មិនសិលទេយើងឃើញPeter Hegseth ក៏គាត់បាននិយាយដែរថាសហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះកំពុងតែខ្វះគ្រាប់នឹងអាវុធការពារដែនអាកាសខ្វះគ្រាប់នឹងអាវុធការពារដែនអាកាសតែត្រូវការប្រាក់បន្ថែមរួមជាមួយនឹងសភាវុធបន្ថែមយកទៅអញ្ចឹងវាជាការកែសម្រួលទ័ពជាការកែសម្រួលពេលវេលាកែសម្រួលកម្លាំងរបស់សហរដ្ឋអាមេរិកទី3តេតិនជាមួយនឹងប្រសិទ្ធភាពនៃការវាយប្រហារប្រសិទ្ធភាពហ្នឹងគេនិយាយអំពីតំបន់ដែលសហរដ្ឋអាមេរិកគាត់ចង់វាយប្រហារគេនិយាយអំពីប្រសិទ្ធភាពសង្គ្រាមនិងផលដែលបានពីសង្គ្រាមមកវិញដែលគេយកទៅតតាំងជាមួយនឹងសភាយើងឃើញ Peter Hegseth យើងឃើញក្រុមការងាររបស់លោក Donald Trump គាត់រត់ឆ្លេឆ្លាលើកដៃលើកជើងតវ៉ានៅក្នុងសភាឬក៏ផ្ដល់បទបង្ហាញតាមវីដេអូកាសែតផ្សេងៗហ្នឹងគេបង្ហាញពីប្រសិទ្ធភាពការងារថាគេទៅធ្វើហ្នឹងបានជោគជ័យមែនហើយយើងឃើញណាចុងក្រោយនេះតេតិនជាមួយនឹងការវាយប្រហារចុងក្រោយហ្នឹងសូម្បីតែអារ៉ុនក៏បានបង្ហាញដែរថាកម្រិតធ្ងន់នៃប្រសិទ្ធភាពនៃការវាយប្រហារសហរដ្ឋអាមេរិកនេះគឺបានទៅដល់តំបន់មួយចំនួនឬក៏សហរដ្ឋអាមេរិកបាននិយាយថាតំបន់ដែលសហរដ្ឋអាមេរិកចង់បានបំផ្លាញគឺវាបានទៅដល់គោលដៅ
ហ្នឹងហើយគឺជាប្រសិទ្ធភាពការងារដែលគេវាយតម្លៃដែលខ្ញុំនិយាយរួមទាំងផលប្រយោជន៍ដែលគេបានពីសង្គ្រាមនឹងដែរផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកគាត់និយាយហើយទី4ហ្នឹងគឺតើតើជាមួយនឹងដំណោះស្រាយផ្លូវទឹកវាយបើកព្រោះថាពិភពលោកទាំងមូលកាលណាបើពិភពលោកទាំងមូលរងផលប៉ះពាល់ធ្ងន់ពេកណាការដាក់សម្ពាធទៅលើគោលនយោបាយការទូតរបស់សហរដ្ឋអាមេរិកហ្នឹងក៏វាធ្ងន់ធ្ងរដែរអញ្ចឹងសម្រាប់លោកដូណាល់ត្រាំគាត់វាយបើកទេការដោះស្រាយបញ្ហាផ្លូវទឹកបើកច្រកសមុទ្រ Hormuz ឬក៏អូម៉ង់ឲ្យមានដំណើរការឡើងវិញគាត់យករឿងនេះមិនមែនជារឿងរបស់សហរដ្ឋអាមេរិកផ្ទាល់តែមួយទេវាជារឿងរបស់អ៊ីរ៉ានដែរអញ្ចឹងពិភពលោកទាំងមូលបើចង់ដាក់សម្ពាធមិនដាក់សម្ពាធទៅលើសហរដ្ឋអាមេរិកទេដាក់សម្ពាធទៅលើអូម៉ង់ព្រោះគាត់វាយបើកគាត់ចរចារហូតគាត់ចរចានៅតែខាងអ៊ីរ៉ានមិនចរចានឹងឯងគឺជារូបភាពសង្គ្រាមដែលយើងកំពុងតែឃើញថាវាមានភាពរ៉ាំរ៉ៃនិងបន្តរ៉ាំរ៉ៃក៏ជារបស់មួយដែលធ្វើឲ្យតម្លៃមាសនៅថ្ងៃអនាគតស្ទុះឡើងខ្លាំងផងដែរប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះនៅក្នុងពេលដែលពិភពលោកកំពុងតែខ្វះខាតវិស័យធម្មពលនៅក្នុងពេលបច្ចុប្បន្ននេះវាជារបស់មួយដែលកំពុងរុញក្បាលតម្លៃមាសឲ្យធ្លាក់ទៅខាងក្រោមបន្តិចសម្រាប់បងប្អូនដែលរំពឹងថាសង្គ្រាមនេះចប់ឬក៏សហរដ្ឋអាមេរិកចាញ់សង្គ្រាមសហរដ្ឋអាមេរិកអស់ទ័ពសហរដ្ឋអាមេរិកអស់លុយណាអាចមើលក្នុងរូបភាពផ្សេងពីព្រោះនេះគឺជាសង្គ្រាមគ្រប់គ្រងធម្មពលវាមិនមែនជាសង្គ្រាមសាមញ្ញទេគឺជាសង្គ្រាមគ្រប់គ្រងធម្មពលរបស់ពិភពលោកខណៈដែលប្រទេសចិនមិនទាន់មានធម្មពលបៃតងណាមួយឬក៏ធម្មពលណាមួយមកជំនួសប្រេងឥន្ធនៈបានអញ្ចឹងកាលណាបើសិនជាឈ្នះទៅលើសង្គ្រាមធម្មពលនៅពេលដែលចិនមិនទាន់រៀបចំខ្លួនរួចរាល់ទៅលើការប្រើប្រាស់ធម្មពលថ្មីណាវាគឺជាការបញ្ចេញភូមិសាស្ត្រនយោបាយផងវាគឺជាការបញ្ចេញមហាអំណាចសេដ្ឋកិច្ចផងដែលនឹងរុញទៅដល់ដៃគូម្ខាងទៀតឲ្យធ្លាក់ចុះទៅខាងក្រោមសហរដ្ឋអាមេរិកអាចមកវិញដោយអាសាបង់ឥតការទេយ៉ាងណាមិញអ្វីដែលខ្ញុំជំរាបជូនបងប្អូនវាគ្រាន់តែជាទស្សនៈរបស់បុគ្គលទេมันមាននិន្នាការនយោបាយឬក៏ស្ថាប័នមាសណាមួយនៅពីក្រោយទេវាជាតថៈដែលមើលឃើញតាមការប្រមូលព័ត៌មានហើយបងប្អូនអាចវាយតម្លៃទៅតាមនឹងទៅអ្វីដែលយើងអាចជំរាបជូនបងប្អូនបានថាតម្លៃមាសដែលបងប្អូនឃើញនៅក្នុងពេលបច្ចុប្បន្នស្របជាមួយនឹងព័ត៌មានសេដ្ឋកិច្ចរបស់ពិភពលោកវាកំពុងតែស្ថិតនៅក្នុងនិន្នាការល្អនៅឡើយទេចេះសំសិនទើបយើងអាចមានឱកាសខ្លាចជាអ្នកមានឬក៏យើងអាចមានឱកាសក្នុងការវិនិយោគជាមួយនឹងហានិភ័យទាបឬក៏គ្រោះថ្នាក់ទាបយើងឮគេបរៀនយើងអំពីការវិនិយោគលុយខ្ញុំក៏ធ្លាប់និយាយអំពីការវិនិយោគលុយហើយជាញឹកញាប់ខ្ញុំនិយាយអំពីការវិនិយោគលុយប៉ុន្តែទៅនឹងហ្នឹងខ្ញុំតែងតែនិយាយអំពីគុណសម្បត្តិនៃការសន្សំបើសិនបើយើងឮអ្នកណាម្នាក់គាត់និយាយប្រាប់យើងថាឲ្យលុយឲ្យយើងយកលុយហ្នឹងទៅវិនិយោគនេះវិនិយោគនោះឬក៏ធ្វើនេះធ្វើនោះយើងត្រូវដឹងថាមានរឿងពីរនៅក្នុងហ្នឹងទី1គាត់ជាអ្នកបម្រើសេវាកម្មនៅក្នុងសេវាវិនិយោគហ្នឹងឬទី2គាត់មានបំណងល្អចំពោះយើងឬក៏គាត់ជាអ្នកជំនាញនៅក្នុងផ្នែកហ្នឹងតែម្ដងប៉ុន្តែគាត់អាចបានទៅសិក្សាអំពីមូលដ្ឋាននៃការចាប់ផ្ដើមនៃការសំណាដោយសារចំណេះដឹងរបស់គាត់មានហើយយើងអត់មើលទៅអ្នកដទៃគឺចំណេះដឹងដូចគ្នាអញ្ចឹងវាសាររបស់គាត់ការណែនាំរបស់គាត់នៅក្នុងទិសដៅល្អជំរុញឲ្យមានការវិនិយោគអញ្ចឹងការវិនិយោគអ្នកខ្លះអត់យល់អំពីការវិនិយោគទេហើយដល់ពេលអត់បានយល់អំពីការវិនិយោគយល់ពីមូលដ្ឋាននៃការវិនិយោគយកលុយទាំងផ្ទាំងរបស់ខ្លួនទៅវិនិយោគហើយកប់នៅក្នុងហ្នឹងអញ្ចឹងទៅវិនិយោគលើហ៊ុនកប់នៅក្នុងហ៊ុនអញ្ចឹងទៅដាក់ fixed deposit នៅក្នុងធនាគារធ្វើការដកលុយមកវិញធនាគារខ្លះត្រូវឆែក fee មកវិញសំលុយបានជាខាតលុយវិញអញ្ចឹងទៅទិញមាសគាំងមាសទិញអចលនទ្រព្យគាំងអចលនទ្រព្យអញ្ចឹងវាដូចជាមនុស្សដែលរៀនបដាល់ណាឬក៏រៀនអីមួយក៏ដោយបើរៀនបដាល់គេរៀនពីការឃុំទៅសិនហើយបន្តមកគេរៀនពីការកិច្ចហ្នឹងគឺចលនាទៅមុខឆ្វេងស្ដាំអញ្ចឹងទៅគេរៀនវាយក្រោយដូចគ្នាដែរតែទៅជាមួយនឹងហេដ្ឋាញ់វត្ថុដូចគ្នាគឺគេរៀនអំពីការសន្សំសិនការសន្សំផ្ដល់ឱកាសពីរធំទៅដល់មនុស្សឱកាសទី1គឺតែទៅជាមួយនឹងទំនុកចិត្តមនុស្សកាលណាបើចេះសន្សំលុយហើយលុយកៅណាគឺមានទំនុកចិត្តលើខ្លួនឯងណាក្នុងការធ្វើកិច្ចការគ្រប់យ៉ាងក្នុងការផ្លាស់ប្ដូរខ្លួនឯងអានោះគឺជារឿងដែលវាកើតឡើងចេញពីការសន្សំហើយទំនុកចិត្តហ្នឹងវាធ្វើឲ្យមានរឿងមួយទៀតកើតឡើងជាអូតូម៉ាទិកតែម្ដងឬក៏ជាធម្មជាតិឬក៏ជាសភាវគតិរបស់មនុស្សតែម្ដងគឺការអភិវឌ្ឍខ្លួនមនុស្សចេះសន្សំមិនមែនមានលុយមកក្តាំងទេបើមានលុយមកក្តាំងមនុស្សចូលចិត្តហូរសប្បាយអានោះគឺជាសភាវគតិប៉ុន្តែបើសិនចេះសន្សំទី1គឺមានទំនុកចិត្តដែរទី2គឺចេះស្វែងរកការអភិវឌ្ឍខ្លួន
អាការស្វែងរកការអភិវឌ្ឍខ្លួនហ្នឹងគឺជាការវិនិយោគដំបូងបំផុតរបស់មនុស្សហ្នឹងមនុស្សនៅពេលដែលមានចំណូលថេរស្វែងរកការអភិវឌ្ឍខ្លួនគឺចេះបង្កើនចំណូលហើយអញ្ចឹងបើចេះបង្កើនចំណូលហើយគឺមានចំណូលទី2ចំណូលទី3អ្នកខ្លះក៏អត់មានចំណូលទី2អត់មានចំណូលទី3បើតែគាត់អភិវឌ្ឍខ្លួនពីប្រាក់ខែប៉ុណ្ណេះទៅប៉ុណ្ណេះពីមុខរបរប៉ុណ្នេះទៅមុខរបរប៉ុណ្ណេះអានោះគឺជាគុណសម្បត្តិនៃការសំអញ្ចឹងមានពីរនឹងហើយទើបគាត់អាចចេះវិនិយោគហេតុអីគាត់យល់អំពីតម្លៃលុយគាត់យល់អំពី cash flow ឬក៏ចរន្តនៃទឹកប្រាក់ដែលអូតូម៉ាទិកណាដោយធម្មជាតិរបស់គាត់ដោយសភាវៈកតិរបស់គាត់តាមរយៈបទពិសោធន៍នៃជីវិតដែលកើតចេញពីការមានទំនុកចិត្តកាលពីមុនអត់មានទំនុកចិត្តទេគ្មានលុយទេណាតែវាមានលុយចេះអភិវឌ្ឍខ្លួនបញ្ញាបាធី សមត្ថភាពការអភិវឌ្ឍខ្លួនប្រាក់ចំណូលក៏វាកើនឡើងមនុស្សដែលមានប្រាក់ចំណូលកើនឡើងមានបញ្ញាបាធីខ្លាំងឡើងហើយចេះអភិវឌ្ឍខ្លួនតាមរយៈរូបភាព1 2 3 4អ្នកខ្លះអភិវឌ្ឍខ្លួនទៅលើចំណេះដឹងតាមការសិក្សាជំនាញសិភៅអ្នកខ្លះទីគាត់មិនបានទៅទទួលបានការអប់រំទេតែគាត់អភិវឌ្ឍខ្លួនទៅតាមជំនាញតែគាត់អនុវត្តខ្លួនឯងរាល់ថ្ងៃក្នុងការប្រកបរកចំណូលហើយការអនុវត្តទាំងពីរហ្នឹងគឺបង្កើននៅពុទ្ធិតើតើជាមួយនឹងការសញ្ជឹងគិតរួមជាមួយនឹងការបង្កើតទស្សនៈផ្ទាល់ខ្លួនអានោះមនុស្សតែមានណាអញ្ចឹងមានការសន្សំពីនឹងហើយទើបមានការវិនិយោគហើយចេះយល់អំពីការវិនិយោគស្វែងយល់អំពីការវិនិយោគមួយពេលអ្នកណាម្នាក់ពពូគាត់ទៅរកស៊ីឬក៏ធ្វើអីណាគាត់ពិចារណាច្រើនក្នុងកំឡុងពេលដែលចេះសន្សំហ្នឹងនៅមានព្យុះបោកបក់ខ្លះមួយចំនួនវាកើតឡើងគឺការជំរុញឲ្យមានការវិនិយោគអញ្ចឹងអាហ្នឹងគឺជាមូលដ្ឋានស្លាប់រួមរបស់អ្នកមួយចំនួនប៉ុណ្ណាណាអ្នកខ្លះក៏ឆ្ពោះទៅរកការវិនិយោគភ្លាមទាំងដែលខ្លួនឯងអត់ទាន់ក៏កើតអីប៉ុន្តែអ្នកខ្លះផ្សេងអត់ទេគាត់សភាវៈកតិរបស់គាត់នៅពេលដែលគាត់ចាប់ផ្ដើមចេះសន្សំហ្នឹងណាអ្វីដែលគាត់វិនិយោគមុនគេគឺវិស័យចលនាទ្រព្យទិញផ្ទះទិញដីធ្លីសម្រាប់រស់នៅព្រោះអាហ្នឹងវាជាតម្រូវការចាំបាច់ជាតម្រូវការធំមួយនៅក្នុងចំណោមតម្រូវការធំរបស់មនុស្សចឹងទៅតែជាមួយនឹងការវិនិយោគអ្នកខ្លះក៏បរាជ័យហើយអ្នកខ្លះក៏ជោគជ័យដែរទៅលើការវិនិយោគរបស់ពួកគាត់តែតាមបញ្ញាបាធីរៀងៗខ្លួននៅពេលដែលមិនមានការអប់រំឬក៏ប្រព័ន្ធអប់រំប្រាប់គាត់អំពីការវិនិយោគបែបណាកុំឲ្យគាត់នឹងជួបគ្រោះថ្នាក់វិនិយោគបែបណាគួរឲ្យដើម្បីឲ្យចំណេញតែខ្លះតែមនុស្សចូលចិត្តមើលលេខគុណចូលចិត្តមើលតែរឿងផលចំណេញច្រើនអញ្ចឹងអ្នកដែលអស់ទាញឲ្យយើងវិនិយោគឬក៏អ្នកដែលប្រាប់ឲ្យយើងវិនិយោគណាគាត់និយាយអំពីផលដែលទទួលបានប៉ុន្តែក៏អត់ដែរប្រាប់យើងថាយើងគួរតែវិនិយោគប្រមាណហើយយើងគួរតែធ្វើបែបណាអ្នកខ្លះគឺវិនិយោគអស់ពីខ្លួនឬក៏វិនិយោគលើសពីសមត្ថភាពដែលខ្លួនមាននៅពេលដែលមានបញ្ហាកើតឡើងក៏ចាប់ផ្ដើមប្រមូលអាទ្រព្យនឹងមកវិញដូចខ្ញុំជម្រាបជូនមុនហ្នឹងអញ្ចឹងណាដាក់ទៅធនាគារក៏មិនបានលុយផងដោយសារតែក៏អត់ចេះវិនិយោគហ្នឹងគឺការមិនដំបូងយើងវិនិយោគខ្លួនឯងយើងនិយាយហើយណាហើយវិនិយោគដែលយើងនិយាយហ្នឹងគឺទី1គឺវិនិយោគទៅលើអាជីវកម្មបន្ថែមរបស់គាត់ទី2ហ្នឹងគឺការវិនិយោគទៅលើទ្រព្យសកម្មណាមួយអញ្ចឹងទ្រព្យកម្មណាមួយអញ្ចឹងអធិស្ឋានអញ្ចឹងអ្នកខ្លះក៏អត់យល់ពីក្បួននៃការវិនិយោគអ្នកខ្លះក៏វិនិយោគជាមួយអាជីវកម្មរបស់ខ្លួនគឺចាប់ផ្ដើមពីមកដោយសារការខ្ចីលុយរបស់គេទាំងដល់អត់យល់ពី cash flow អត់យល់អំពីប្រាំប្រងទេអត់យល់អំពីការទុកខ្លួនឲ្យកុំឲ្យមានបញ្ហាណាអ្នកខ្លះគេរកស៊ីបរាជ័យគេសល់ផ្ទះសល់ឡានអ្នកខ្លះគេរកស៊ីជោគជ័យគេសល់សម្ព័ន្ធគេសល់ក្រុមហ៊ុនដល់យ៉ាងច្រើនដែលចាក់បដិញគ្នាយ៉ាងទៅតែពេលយើងអត់យល់យើងរាប់ខ្លួនឯងជាអ្នករកស៊ីតែពេលតែរកស៊ីបរាជ័យតែផ្ទះក៏មិនសល់ឡានក៏មិនសល់តែបំណុលណាព្រោះយើងអត់យល់អំពីរឿងរកស៊ីអត់យល់អំពីការវិនិយោគបែបណាដើម្បីខ្លួនឯងកុំឲ្យមានបញ្ហាហើយបើសិននិយាយពីការវិនិយោគទៅលើទ្រព្យកម្មទៀតអ្នកខ្លះដូចខ្ញុំជម្រាបអញ្ចឹងគាត់អត់មានចេះបែងចែកអំពីកញ្ចប់ថវិការបស់គាត់គាត់ស្ដាប់គេហើយគាត់ចាប់ដើមទៅវិនិយោគដូចនិយាយពីមាសយើងនិយាយតែងតែនិយាយពីការសន្សំមាសនៅក្នុងរយៈពេលវែងដើម្បីកុំឲ្យយើងជាប់ផុងណាហើយលុយដែលសន្សំយកទៅវិនិយោគនៅមាសគឺជាលុយមួយចំណែកដែលយើងអត់ប្រើហើយសូម្បីការសន្សំធនាគារក៏អញ្ចឹងដែរហើយការសន្សំធ្វើអាជីវកម្មក៏អញ្ចឹងដែរគេមានលុយរបស់គេមួយចំណែកធំតែមិនប៉ះពាល់ជាមួយនឹងលុយចំណែកនៅក្នុងហោប៉ៅរបស់ខ្លួនណាអញ្ចឹងហើយបានជាយើងធ្វើអីទៅវាមិនបរាជ័យវីដេអូនេះគឺវីដេអូដែលយើងនិយាយខ្លីទេឆ្លើយតបទៅចំពោះតែទាំងជាមួយនឹងប្រិមិត្តដែលគាត់និយាយថាគាត់ចង់វិនិយោគគាត់ចង់ទិញនេះគាត់ចង់ទិញនោះនៅពេលដែលគាត់ចាប់ផ្ដើមមានលុយណា
រឿងដែលដំបូងផុតហ្នឹងគួរតែឲ្យពេលវេលាខ្លួនឯងសំលុយសម្រាប់ខ្លួនឯងដើម្បីឲ្យខ្លួនឯងហ្នឹងមានទំនុកចិត្តទៅលើខ្លួនឯងច្រើនព្រមចេះអភិវឌ្ឍខ្លួនកាលណាបើចេះអភិវឌ្ឍខ្លួនឲ្យបានច្រើនណាហើយយល់ដឹងអំពីការបែងចែកកញ្ចប់ថវិកាក្នុងការវិនិយោគមិនថាវិនិយោគអាជីវកម្មឬក៏វិនិយោគទ្រព្យអកម្មណាមួយទេណានឹងយើងអត់មានបញ្ហាទេអានោះគឺជាផ្លូវដែលល្អការសន្សំគឺជារឿងចាំបាច់ការសន្សំគឺជាថ្នាក់មូលដ្ឋានសម្រាប់អ្នកដែលចង់ងើបចេញអំពីភាពក្រីក្រគ្មានអ្នកណាដែលអាចងើបចេញពីភាពក្រីក្រដោយមិនឆ្លងកាត់ពីថ្នាក់មូលដ្ឋានហើយឆ្ពោះទៅថ្នាក់វិនិយោគទេអ្នកដែលអត់សិក្សាពីថ្នាក់មូលដ្ឋានហើយឆ្ពោះទៅថ្នាក់វិនិយោគមានតែរឿងពីរជោគជ័យនិងបរាជ័យជោគជ័យក៏ល្អបរាជ័យក៏ធ្ងន់នេះគឺជាកតិឬក៏ជាទស្សនៈលេងដែលយើងជជែកគ្នាសម្រាប់អ្នកដែលគាត់ចង់ទៅវិនិយោគគាត់និយាយថាគេប្រាប់គាត់ថាវិនិយោគហ្នឹងមិនខាតទេបើសិនបើគាត់មិនលក់ចេញមានរឿងច្រើនណាស់នៅក្នុងពាក្យថាមិនខាតបើសិនជាយើងមិនលក់ចេញណាមិនថាជាទ្រព្យសម្បត្តិជាដីជាធ្លីជាផ្សារហ៊ុនដែលទិញមួយហ៊ុនទីហោ$100ធ្លាក់សល់$50អង្គុយស៊ីភាពលៀបហើយយើងគិតថាយើងអត់ខាតតែលក់ចេញមានរឿងច្រើនវាគាត់ជាពាក្យមួយលួងលោមនៅក្នុងតែមានចំណាយចូលទៀតនៅក្នុងរឿងរបស់ហ្នឹងទាំងមាសទាំងអ្វីផ្សេងៗដែលយើងចង់វិនិយោគរាល់ទស្សនៈរបស់ខ្ញុំវាគ្រាន់តែជាទស្សនៈបុគ្គលទេតែបង្ហាញពីបទពិសោធន៍ចំណេះដឹងដែលមានរួមជាមួយនឹងរឿងរ៉ាវដែលធ្លាប់ឆ្លងកាត់សម្រាប់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាមានខុសនឹងត្រូវកុំភ្លេចមកពីបន្ថែមនៅអ្វីដែលខ្ញុំមិនត្រូវសូមអរគុណសូមជម្រាបលា